ចេញទៅឥឡូវចាប់ផ្ដើមដំណើរការអាក់មេវិញ យុនហាងអ្នកទៅដល់បន្ទប់លដុតហើយនៅចង់គ្រប់គ្រងរោងជាងទៀតថាមែនហើយលោកចាំងជួសជុលរួចហើយអ្នកនៅតែធ្វើឲ្យគេភ័យទៀតភ្លើងពណ៌បៃតងភ្លឺហើយប្រហែលមិនអីទេដឹងភ្លើងបៃតងគ្រាន់តែបញ្ជាក់ថាចប់កម្មវិធីមិនមែនមានន័យថាម៉ាស៊ីនមានសុវត្ថិភាពទេកុំធ្វើជាចេះដឹងអ្នកគ្រាន់តែមិនចង់ឲ្យអ្នកដទៃជួសជុលបានខ្ញុំព្រមានជាលើកចុងក្រោយទីតាំងនេះទើបតែរងកម្លាំងផ្ដេកអាក់មេមិនអាចបង្វិលល្បឿនលឿនបានទេទេគាត់ចាប់ផ្ដើមគំរាមគេទៀតហើយមើលឲ្យច្បាស់ថ្ងៃនេះបើកម៉ាស៊ីនជោគជ័យថ្ងៃក្រោយហ្វុងក៏មិនពឹងនរណាដែរត្រណប់ត្រូវបានសង្កត់ចូលវិញទិន្នន័យផ្ទៃខាងក្រៅធម្មតាតែជញ្ជាំងខាងក្នុងខូចហើយបើបើកល្បឿនលឿនគឺទ្រាំមិនបានទេលោកគ្រូឈឿនមើលឲ្យច្បាស់វាដាហើយវាដាមែនលោកចាំងពិតជាពូកែណាស់យ៉ាងម៉េចដែរនៅថា3នាទីទៀតខូចទៀតទេឈប់ម៉ាស៊ីនកុំរំខានលោកប្រធានចាំងនេះមិនត្រឹមត្រូវទេដឹងរឿងតូចតែទេគ្រាន់តែជាការការពារប្រព័ន្ធប៉ុណ្ណោះបើកផ្ទាំងនេះអស់រាប់លានហើយនៅមានការបញ្ជាទិញរបស់លោកស៊ូទៀតជឿនយឺហៅអ្នកសាកមើលសិនទៅថាអាចជួយសង្គ្រោះបានទេដល់ម៉ោងសម្រាប់ហើយ